មធុវាមញ្ញតីពាលោយាវៈបាបាំងដបច្ចតិយតិចបច្ចតិបាបាំងអថពាលោទុក្ខានិកច្ចតិបាបមិនតាន់ឲ្យផលត្រឹមណាជន់ពាលតែសម្គាល់នៅបាបនោះថាដោយទឹកឃុំលោតែកាលណាបាបឲ្យផលជន់ពាលទៅប្រទះនៅសេចក្តីទុក្ខក្នុងកាលនោះមាសេមាសេកសាកេណេពាលោភុញចេថាភោចណាំងអ្នកសោសង្ខាតធម្មាណាំងកាលង្អកតិសោលសឹងជន់ពាលទុកជាបរិភពភោជនដោយចង់ស្បូវរាល់រាល់ខែជន់ពាលនោះក៏មិនដល់មួយចំណិតនៃចំណាយទី16លើករបស់បុគ្គលទាំងឡាយដែលមានធម៌បានដឹងឬបានពិចារណាហើយឡើយណហេបាបង្កតាំងកម្មំសច្ចុខៃរាំងវៈមុចតេដហន្តាំងពាលៈមនវេតេផសមច្ឆានោវៈបាវកោបាបមិនតាន់ឲ្យផលត្រឹមណាកម្មលាមមួដែលជន់ពាលធ្វើហើយមិនតាន់ឲ្យផលនោះក៏មានដូចទឹកដោះស្រស់ដែលមិនតាន់ប្រែក្លាយក្នុងមួយរំពេចដូច្នោះបាបកម្មនោះតាមដុតបុគ្គលពាលដូចរងើកភ្លើងដែលបិទបាំងទុកដោយផេះដូច្នោះយាវតេវៈអនត្ថាយៈញាតាំងពាលាសៈជាយតិហន្តិពាលាសៈសុកង្សាំងមុតថាំងអាសៈវិបាតយ៉ាងការចេះដឹងកើតឡើងដល់បុគ្គលពាលក្រន់តែដើម្បីសេចក្តីវិនិច្ឆ័យប៉ុណ្ណោះរមែងញាងបញ្ញាឲ្យធ្លាក់ចុះបំភ្លេចបំផ្លាញចំណែកធរសគឺកុសលរបស់បុគ្គលពាលនោះអសន្តាំងភាវៈមិច្ឆិយៈបរេខារញ្ចភិក្ខុសុអវាសេសុចៈអិសរិយំពោជាបរៈកុលេសុចៈភិក្ខុពាលរមែងប្រាថ្នានៅសេចក្តីសរសើរដែលមិនមានក្នុងខ្លួនផងនៅការធ្វើក្នុងខាងមុខគឺជាប្រមុខក្នុងពួកភិក្ខុផងនៅភាពជាអិសរៈក្នុងអវាសទាំងឡាយផងនៅការបូជាទាំងឡាយក្នុងត្រកូលនៃជនទាំងឡាយដតីផងមេមេវៈកតមញ្ញន្តុកិហិបបចិតាឧផោមេមេវៈអតិវសាអសុកិច្ចាកិច្ចេសុកេសមិចេអិតិពាលាសសង្កបោអិសាមេណោចវតតិភិក្ខុពាលតែងមានសេចក្តីត្រេះរិះថាក្រហមនឹងបបចិតទាំងពីរពួកចូលសម្គាល់នៅកិច្ចដែលមនុស្សដតីធ្វើហើយថាជាកិច្ចរបស់អញវិញអំណាចដ៏ក្រៃលែងរបស់អញចូលមានក្នុងកិច្ចតូចធំណាណាមួយការបើយ៉ាងនេះអ៊ីសានៅមានអ្នករមែងចម្រើនអញ្ញាហេលៀភូបនិសាអញ្ញានពៀនគាមិនីអេវមេតាំងអភញ្ញយៈភិក្ខុពុទ្ធសាសាវកោសក្ការាំងនៀភិណន្តយៈវិវេកមនុប្រូហយេបដិបតិអាស្រ័យនៅលៀបផ្សេងបដិបតិជាដំណើរទៅកាន់ព្រះនិព្វានផ្សេងភិក្ខុជាសាវករបស់ព្រះពុទ្ធដឹងច្បាស់នៅហេតុនោះយ៉ាងនេះហើយមិនគួរត្រេកអរចំពោះសក្ការៈឡើយគប្បីញាំងវិវេកឲ្យចម្រើនដោយលំដាប់ចប់ពាលវៈទី5សូមអនុមោទនា